ខ្ញុំសុំលុយទៅរៀនម៉ែ ណែឆាប់យកទៅ ម៉ែវាឲ្យកូនកុំភ្លេចអញ ម៉ែកូនទេម៉ែខ្ញុំទៅរៀនហើយតាប្អូន ធំមានណាកូនអើយអោ ចាម៉ែម៉ែហៅខ្ញុំមែនទេ ស្អីអាណាម៉ែឯងអញហ្នឹងហ៎អើប្រហែលជាតប៉ែឯងហ្នឹងទៅស្មន់ជាមួយនឹងម្ដាយវាហើយមកបោកយើងឲ្យចិញ្ចឹមវាមែនទេ អត់ទេលោកតាគាត់ផ្ញើមកមែនតា អើមែនតើ អើបើអញ្ចឹងមិនអីទេអញក៏ទ្រាំធ្វើជាម្ដាយឯងបណ្ដោះអាសន្នយកប៉ុនសិនចុះណែលេងទាទៅខ្វៀលទៅព្រឹកនេះហើយចាំល្ងាចចាំទៅរៀនណែហើយបើវាពងរើសយកមកផ្ទះតាហ៊ានស៊ីកុំថាអញកាចវើយ ចាម៉ែ អឺទៅទៅអេមិនក៏មិនដាក់បាយយកទៅស៊ីប្រយ័ត្នអត់ស្លាប់វើយ មានតែបាយហ្នឹងម៉ែអត់មកហូប អើចាំបាច់ស៊ីម្ហូបអីច្រើនពងនឹងស្ងោរស៊ីបានហើយស្ងោរតែមួយគ្រប់ហើយស៊ីម្ហូបឆ្ងាញ់នាំតែអស់បាយច្រើនទេទៅ ចាម៉ែ ណែសោយស្អី ខ្ញុំមានសោយណា ណែតាមគ្នាស៊ីត្រង់ហ្នឹងហើយចាំស្រីម៉ែយើងនេះច្រៀងឲ្យពួកឯងស្ដាប់ណាហេច្រៀងបាត់អីអញ្ចេះអូនឹកឃើញហើយអញ្ចឹងពួកឯងចាំស្ដាប់ណាវាលអើយវាលធំស្រងឯបែកទុំកំពីងពួយផ្កាបងអើយចាំអូនសិនរាកំពីងពួយផ្កាចាំបងមានថ្មីកំពីងពួយផ្កាចាំបងមានថ្មីម៉េចពីរោះទេបាទពីរោះផ្ទះដៃមួយចាសូមអរគុណសូមអរគុណអរគុណសូរិយាលាព្រៃហើយរៃយំក្រលូនម៉េចសោះសម្លេងប៉ុណ្ណឹងពីរោះទេអរគុណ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 ប្រិយមិត្តទៀតទាំងអស់គ្នាជួយបើមើលតើស្រីម៉ែយើងនេះស្អាតទេថ្ងៃនេះបាទអញ្ចឹងស្រីម៉ែយើងនេះនឹងសម្ដែងចម្រៀងកាយវិការឲ្យពួកឯងមើលអញ្ចេះចោះពួកអ្នកទាំងអស់គ្នាជាទស្សនិកជនឯខ្ញុំនេះជាតារាចម្រៀងដ៏ល្បីល្បាញមែនទេ